កិច្ចប្រជុំកំពូលអាស៊ានលើទីជំរូវនៃការប្រជែងរវាងមហាអំណាចធំៗមេដឹកនាំអាស៊ានអាគ្នេយ៍បានជួបសមាភិកគីអាមេរិកចិនជប៉ុននៅអំឡុងកិច្ចប្រជុំជាបន្តបន្ទាប់កម្រិតខ្ពស់នៅលើទីជំរូវនៃការប្រឡងប្រជែងគ្នារវាងមហាអំណាចធំៗក្នុងភាពតានតឹងនៅสมុតចិនខាងត្បូងសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍អាស៊ានបានប្រារព្ធធ្វើនៅទីក្រុងចាកាតានៅកិច្ចប្រជុំកំពូលជាច្រើនបន្តបន្ទាប់គ្នា ជាមួយប្រទេសជប៉ុនកូរ៉េខាងត្បូងនិងសារុអាមេរិកដែលផ្ដល់ឱកាសដល់មហាអំណាចធំធំដាក់សម្ពាធលើសមាគមដែលមាន10ប្រទេសនេះអនុប្រធាននាយដ្ឋបតីអាមេរិកលោកស្រីកាមាឡាហា රි សជំនួសឲ្យប្រធាននាយដ្ឋបតីជូបៃដិននៅឱកាសនោះនិងនាយករដ្ឋមន្ត្រីចិនលោកលីឈៀងជំនួសឲ្យប្រលោកប្រធាននាយដ្ឋបតីចិនស៊ីជីនពីង មេដឹកនាំចិនក្នុងពេលបើកកិច្ចប្រជុំកំពូលព្រមជាមួយនឹងការសាទរនៅសមាគមភាពនៃទំនាក់ទំនងសេដ្ឋកិច្ចបានប្រកាសថាយើងស្វែងរកទីតាំងស្រស់ស្រួលគ្នាដោយຕົកភាពខ្វែងគំនិតគ្នានៅមួយឡែកយើងមានការរួមគ្នាក្នុងគោលដៅស្វែងរកបានជុំបានជ្រើនៅសន្តិភាពលោកបានបញ្ថាំថានៅខណៈដែលយើងស្ថិតនៅលើមាគីល្អមិនថាមានបញ្ចុះបញ្ចូលកិច្ចសហប្រតិបត្តិការចិនអាស៊ាននឹងរឹតតែរឹងមាំម្ល៉េះទ្លាប់មាន កិច្ចប្រជុំការពីថ្ងៃពុធបានគ្រប់ដល់10លឺភូមិសាស្ត្រនយោបាយសំខាន់ៗជាមួយនឹងប្រទេស18ដែលមានវត្តមានហើយក៏មានការចូលរួមពីរដ្ឋមន្ត្រីការបរទេសរបស់រុស្ស៊ីលោកសឺហ្គេឡាវរ៉ូវផងដែរនាយករដ្ឋមន្ត្រីជប៉ុនលោកហ្វូមីញូគីស៊ីដា និងប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយុលក៏មានវត្តមានផងដែរបណ្ដាមេដឹកនាំអាស៊ាននឹងជួបលោកលីឈៀងនៅអំឡុងកិច្ចប្រជុំគំពូលអាស៊ានបូក3នៅអំឡុងពេលដែលចំនួនរវាងចិននិងជប៉ុនអំពីការប្រឡេងទឹកកខហ្វាដែលចម្រាស់ពីរោងចក្រនុយក្លេអ៊ែរហ្វូគូស៊ីម៉ាអាចត្រូវបានលើកឡើងឥណ្ឌូនេស៊ីដែលជាប្រទេសរៀបចំកិច្ចប្រជុំអាស៊ានបានប្រកាសកាលពីថ្ងៃអង្គារនៅអំឡុងកិច្ចប្រជុំគំពូលមេដឹកនាំអាស៊ានថាប្រទេសអាស៊ាននឹងធ្វើជាអ្នកកណ្ដាលសម្រាប់ អាមណិតធុំធុំនៅខណៈដែលសាររអាមេរិកនៅប្រទេសចិនបន្តប្រឆាំងគ្នានៅលើបញ្ហាតៃវ៉ាន់សម្ុតចិនខាងត្បូងនឹងការលុកលុយរបស់រុស្ស៊ីទៅលើអ៊ុយក្រែនតុកមូលដែលមានលោកសឺហ្គេឡាវរ៉ូនិងលោកស្រីកាមាឡាហារីអាចជាជំនួបដំបូងកម្រិតខ្ពស់រវាងសាររអាមេរិកនិងប្រទេសរុស្ស៊ីចាប់តាំងពីកិច្ចប្រជុំບັນដារដ្ឋមន្ត្រីការបរទេសនៃប្រទេសអាស៊ានកាលពីខែកក្កដានៅទីក្រុងចាកាតាប្រទេសឥណ្ឌូនេស៊ីដែលនៅពេលនោះមន្ត្រីជាន់ខ្ពស់អាមេរិកនិងអឺរ៉ុប ក៏បានទទួលសារជាថ្មីអំពីការឆ្លៀបពានអុយក្រៃពីរុស្ស៊ីអ្នកការទូតដែលមានវត្តមាននៅក្នុងកិច្ចប្រជុំគំពូលមេដឹកនាំបរិបรอบថាកិច្ចប្រជុំកាលពីថ្ងៃពុធបានបញ្ចប់ជាមួយនឹងសេចក្តីប្រកាសរួមជាបន្តបន្ទាប់អំពីកិច្ចសហប្រតិបត្តិការនៅក្នុងវិស័យការទូតសេដ្ឋកិច្ចចំណីអាហារដែលកាន់តែចិត្តស្និទ្ធរវាងមហាអំណាចធំៗក្នុងអាស៊ាន កាបិត្ទ័យអង្គារមេដឹកនាំនៅអាស៊ីអាគ្នេយ៍បានតការតូយ៉ាងមឺងមាត់អំពើហឹង្សានឹងការវាយប្រហារប្រឆាំងនឹងជនស៊ីវិលនៅភូមិមៀនឹងចាប់ប្រក annt ដោយផ្ទាល់ទៅលើក្រមយោធា ប្រធាននាយដ្ឋមន្ត្រីហ្វីលីពីនលោក Ferdinand Marcos បានប្រមាននៅក្នុងសេចក្តីប្រកាសមួយប្រឆាំងនឹងមហិច្ឆតាវិទ្យាទីនិយមនៅក្នុងតំបន់សមុទ្រយុទ្ធសាសដែលភាពតានតឹងបានកើនឡើងតែច្រើនហើយគូបញ្ជាក់ថាឧបតវហេតុវិ ਹਾ តិចតូចអាចនឹងបកអោយមានវិបាកដ៏ធ្ងន់ធ្ងរសម្រាប់ទាំងអស់គ្នាយោងតាមអ្នកកាទូតនៅអាស៊ីអកレーបានឲ្យដឹងថាសេចក្តីប្រកាសរួមចេញពីកិច្ចប្រជុំនិងបន្តយងទៅលើបញ្ហាសមុទ្រចិនខ័នត្បូងនិងភូមិមា